នាយកប្រតិបត្តិក្រុមហ៊ុនកងការងារតំណាងលោកចំទៀវកែស៊ុនសុភីស.សុខាប្រធានក្លឹបបាល់ទាត់វិសាខាបាននាំយកនៅអํานວຍមួយចំនួនប្រកុលជួនពររតដែលរងគ្រោះដោយសារទឹកជំនន់ចំនួន189ក្រោសាលោកអ្នកស َب រជាទីមេត្រីក្រៅពីទទួលការជន់លិចនាយកកន្លងមកនៅថ្ងៃអង្គារ 700ខែភេទបុតឆ្នាំឆ្លូវត្រីស័ពតសករាជ2565ត្រូវនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2021នីពេលរសៀលនេះក្រុមកាងារតំណាងលោកជំទាវកែស៊ុនសុភីស.សុខាប្រធានក្លឹបបាល់ទាត់វិសាខាបាននាំយកនៅអํานວຍមួយចំនួនប្រកុលជួនពររតដែលរងគ្រោះដោយសារទឹកជំនន់ចំនួន189កោសារដែលរនៅក្នុងស្រុកប្នេកព្រះ តាមរយៈព្រះធម្មីលង្ការមณีច័ន្ទសិទ្ធិជនព្រះកฤษជាអធិការវត្តប្រាសាទស្រះគណ្ណាខចាស់ដែលក្នុងមួយគ្រួសារទទួលបានអង្គ20គីឡូក្រាមទឹកបរិសុទ្ធ2កេះមានចំនួន1កេះតូចត្រីខចំនួន3យួរនិងតាំងចំនួន1ផងដែរសូមក៏សាវផបនដែលការចាញ់អំពីសទ្ធាជ្រះថ្លាដល់ដងឥណ្ឌមនេះតាមជួយថែរក្សាលោកជំទាវនិងក្រុមគ្រួសារទាំងអស់ព្រមទាំងសហការី បានជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនសັບគ្រប់ប្រការព្រមទាំងមានកម្លាំងមាំមួនឆ្នះអមេសត្រូវជិះផុតអំពីជំងឺកាយសាហាយទាំងឡាយនឹងជួបប្រទេសពុទ្ធពល៤ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡាយតេតតោបញ្ញັງបវតតេบนរមែងចម្រើនដល់អ្នកធ្វើទានសូមអព្រះគុណនិងសូមអរគុណ